មហាសេដ្ឋីលីយ៉ុងផាត់នឹងបើកដំណើរការសាកល្បងសួនទឹកកំសាន្តធំជាងគេបង្អស់នៅកម្ពុជាក្នុងខែកក្កដានេះសួនទឹកកំសាន្ត Garden City Water Park ដ៏ធំជាងគេនៅអាស៊ីនឹងបើកឲ្យចូលលេងកំសាន្តសាកល្បងនៅខែកក្កដាឆ្នាំ2019ខាងមុខនេះហើយនេះបើយោងតាមការបញ្ជាក់អះអាងពីអ្នកគ្រប់គ្រងគម្រោងសួនទឹក Garden City ប្រាប់សារព័ត៌មាននាពេលថ្មីៗនេះបន្ទាប់ពីបើកឲ្យចូលលេងកំសាន្តសាកល្បងនៅខែកក្កដាឆ្នាំ2019នេះរួចហើយក្រុមហ៊ុននឹងបើកឲ្យដំណើរការជាផ្លូវការឲ្យចូលលេងកំសាន្តនៅដើមខែធ្នូឆ្នាំ2019នេះបើតាមការអះអាងពីលោកអុកញ៉ាសេងញ៉ក់អគ្គនាយកក្រុមហ៊ុន LYP Group អុកញ៉ាសេងញ៉ក់បានឲ្យដឹងទៀតថាគម្រោងសួនទឹកកំសាន្ត Garden City Water Park នេះវិនិយោគសាងសង់ក្នុងទឹកប្រាក់ប្រមាណ55លានដុល្លារអាមេរិកដែលជាទុនចុះបញ្ជីនៅក្រមព្រឹក្សាអភិវឌ្ឍកម្ពុជាបច្ចុប្បន្នសួនទឹកដ៏ធំនេះបាននឹងកំពុងតែពន្យារការសាងសង់ដើម្បីបញ្ចប់គម្រោងទាំងមូលនិងបើកសាកល្បងនៅខែកក្កដាខាងមុខហើយក្រុមហ៊ុនក៏កំពុងតែផ្សព្វផ្សាយជ្រើសរើសបុគ្គលិកជាច្រើនអ្នកផងដែរសួនទឹកកំសាន្តធំទី1នៅអាស៊ីនេះវិនិយោគសាងសង់ឡើងដោយមហាសេដ្ឋីដ៏មានឥទ្ធិពលម្នាក់គឺលោកអុកញ៉ាលីយ៉ុងផាត់ប្រធានក្រុមប្រឹក្សាអភិបាលនៃក្រុមហ៊ុន LYP Group ដែលជាក្រុមហ៊ុនវិនិយោគខ្មែរដ៏ធំល្បីល្បាញមួយនៅក្នុងប្រទេសកម្ពុជាលោកអុកញ៉ាសេងញ៉ក់នាយកក្រុមហ៊ុន LYP Group បានឲ្យដឹងទៀតថាដោយសារតែមើលឃើញថានៅរាជធានីភ្នំពេញយើងក៏ដូចជាប្រទេសខ្មែរយើងខ្វះកន្លែងកំសាន្តកម្រិតស្តង់ដារអន្តរជាតិបែបនេះហើយទើបក្រុមហ៊ុនលោកសម្រេចចិត្តសាងសង់សួនទឹកកំសាន្តដ៏ធំជាងគេមួយនេះឡើងសួនទឹកកំសាន្ត Garden City Water Park នេះអភិវឌ្ឍសាងសង់នៅលើផ្ទៃដី6ហិកតាដែលស្ថិតនៅក្នុងតំបន់អភិវឌ្ឍទីក្រុងរណបថ្មីរបស់អាយ៉ាដាមអ្នកអុកញ៉ាលីយ៉ុងផាត់ក្នុងសង្កាត់ព្រែកតាសេខណ្ឌជ្រោយចង្វាប្រមាណ18គីឡូម៉ែត្រពីរាជធានីភ្នំពេញនេះបើតាមការបញ្ជាក់អះអាងពីនាយកក្រុមហ៊ុន LYP Groupសួនទឹកកំសាន្តនេះវិនិយោគសាងសង់នៅក្បែរគ្នានឹងសួនទឹកកំសាន្តដ៏ធំជាងគេបំផុតនៅកម្ពុជានិងជាព្រៃកំសាន្តភ្នំពេញទី1ដែលមានឈ្មោះថាភ្នំពេញ Safari ដែលមានតម្លៃវិនិយោគប្រមាណជាង10លានដុល្លារអាមេរិកដែលបានបើកឲ្យដំណើរការឲ្យប្រជាជនចូលទស្សនាកំសាន្តកាលពីឆ្នាំមុននេះលោកអុកញ៉ាសេងញ៉ក់នាយកក្រុមហ៊ុន LYP Group បានធ្លាប់អះអាងថាសួនទឹកកំសាន្ត Garden City Water Park នេះគឺជាគម្រោងដ៏ធំជាងគេទី1ក្នុងតំបន់អាស៊ីពោលគឺដណ្ដើមតំណែងធំជាងសួនទឹកកំសាន្តនៅប៉ាតាយាប្រទេសថៃដែលមានឈ្មោះថា Cartoon Network Water Park រហូតទៅដល់ 50% ឯណោះសួនទឹកកំសាន្ត Garden City Water Park នេះទទួលសិទ្ធិសាងសង់ដោយក្រុមហ៊ុន Vive Water ដែលជាក្រុមហ៊ុនអន្តរជាតិដ៏ល្បីល្បាញនៅលើពិភពលោកផ្នែកការសាងសង់សួនទឹកកំសាន្តតែម្ដងលក្ខណៈពិសេសរបស់សួនទឹកកំសាន្តដ៏ធំដំបូងបង្អស់នៅកម្ពុជានេះមានកន្លែងសំខាន់ៗដូចជាសមុទ្រសប្បនិមិត្តដែលទឹករលកកម្ពស់3ម៉ែត្រកន្លះទឹកជ្រោះធ្លាក់ដ៏ស្រស់ស្អាតកន្លែងរំអិលទឹកខ្ពស់ទឹករំតាមចង្វាក់ភ្លេងកន្លែងក្មេងលេងជាច្រើននិងកន្លែងសំខាន់ៗផ្សេងទៀតសួនទឹកកំសាន្តនេះសាងសង់រំលេចទៅតាមបែបរចនាបថសម័យអង្គរដែលមានរូបរាងអប្សរាដំរីបាយ័នអង្គរវត្តលាយឡំទៅនឹងរចនាបថសម័យទំនើបមកពីអឺរ៉ុបនិងអាមេរិកផងដែរ។